បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខាងក្រុមហ៊ុនយើងខ្ញុំបានបញ្ចប់គម្រោងមួយទៀតហើយដែលយើងបានធ្វើការរៀបចំឈុតម៉ាស៊ីន3000លីត្រក្នុង1ម៉ោងដែលស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យបាទខាងក្រុងប៉ោយប៉ែតបាទអញ្ចឹងនេះគឺឈុតម៉ាស៊ីនរបស់យើងពុកម៉ែបងប្អូនអាចទស្សនាបានដែលយើងប្រើប្រាស់ស្តង់ដារពីខាងអឺរ៉ុបមកហើយចំពោះគុណភាពម៉ាស៊ីនវិញគឺហ៊ានធានាទៅជូនពុកម៉ែបងប្អូនដែលយើងបំពាក់ជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបបាទស្វ័យប្រវត្តិ auto មានការពារជាច្រើនបាទធ្វើឲ្យទឹកពុកម៉ែបងប្អូនដែលចម្រោះចេញមកគឺស្រទន់ឆ្ងាញ់តាក់ទងជាមួយនឹងឈុត VIP នេះបាទអញ្ចឹងនេះគឺឈុត3000លីត្រក្នុងមួយម៉ោងរបស់យើងពុកម៉ែបងប្អូនអាចទស្សនាបានដែលវាសុទ្ធសឹងតែជា inox ទាំងអស់បាទសូម្បីតែតួម៉ាស៊ីនយើងទាំងមូលនេះបាទកាប៊ីនភ្លើងអីគឺសុទ្ធតែទី inox បាទ304បាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការម៉ាស៊ីនចង់បានម៉ាស៊ីនដែលគុណភាពល្អទឹកឆ្ងាញ់ជាងដែលមានឯកទេសក្នុងការដំឡើងជូនពុកម៉ែបងប្អូនរៀបចំមកស្អាតបែបនេះជូនពុកម៉ែបងប្អូនហ្នឹងពុកម៉ែបងប្អូនអាចសិក្សាពីខាងយើងខ្ញុំទៅបានណាឈុតនេះគឺឈុតធុនកដាលហើយបងប្អូនអើយគឺវាចូលជាឈុតធំដែរបាទបាទនេះគឺstand ដែលអតិថិជនយើងគាត់បានរៀបចំខ្លួនឯងបាទអញ្ចឹងគាត់បានកំងតែជាមួយនឹងម៉ាស៊ីនទេបាទយើងរៀបចំជូនគាត់ដល់ទីតាំងតែម្ដងបាទបាទហើយក៏មិនមែនមានតែម៉ាស៊ីនទេហើយយើងមានកន្លែងសម្រាប់ច្រកជាមួយនឹងដបកន្លះលីត្រមានកន្លែងលាងមានកន្លែងច្រកបាទមានកន្លែង workshop អ៊ុតតែមអ៊ុត label បាទអញ្ចឹងនេះបាទគឺតុកនេះគឺប្រវែង3ម៉ែត្របាទងាយស្រួលក្នុងការធ្វើការបងប្អូនបាទបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការម៉ាស៊ីនចង់ដឹងថាម៉ាស៊ីននេះមានគុណភាពបែបម៉េចអាចតាមដានទស្សនាវីដេអូនៅក្នុង page យើងខ្ញុំដែលធ្លាប់បង្ហោះជូនពុកម៉ែបងប្អូនទស្សនាបាទអញ្ចឹងម៉ាស៊ីននេះគឺមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាបាទអញ្ចឹងវាក៏ជាចំណេះដឹងខ្លះៗពីការរៀបចំម៉ាស៊ីនអញ្ចឹងណាបងប្អូនបាទចឹងបងប្អូននៅខាងប៉ោយប៉ែតអាចធ្វើការប្រើប្រាស់ជាមួយនឹងទឹកខាងយើងខ្ញុំបានណាបងអ្នកពូអ្នកមីងគាត់បានរៀបចំតម្លៃរួចរាល់បាទហើយប្រហែលជាមួយថ្ងៃពីរថ្ងៃទេគាត់ធ្វើការចរាចរណ៍នៅក្នុងខេត្តបន្ទាយមានជ័យនៅក្នុងក្រុងប៉ោយប៉ែតនេះហើយបងប្អូនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេជាចុងក្រោយខ្ញុំសូមពុកម៉ែបងប្អូនធ្វើការប្រឹក្សាឲ្យបានច្បាស់លាស់មុននឹងការបើកអាជីវកម្មណាមួយតាក់ទងជាមួយនឹងម៉ាស៊ីនទឹកសុទ្ធនេះ។